នឹងតាយីបាទយាយអូនហើយនឹងតាហឿងបាទយាយយាយអានហើយកងជឿនកងបកើតអឺកងណូនណាហើយយាយហ៊ូហើយកងលៀងយាយយាយនៅកងខុកយាយផិន ទៅដល់គេតាមមកកងញៀនបច្ចាលហិតតាមពីកណ្ដាលទាំងអស់តែកូនចៅពុំបានសតិរាប់ឈ្មោះអត់ទេចូលមកជើងទៅដល់ទៅតាមបច្ចាលហិតខាងប្រុសទាំងអស់អន្តរកើតបកាន់នៅទីឋានអ្នកពលតាខាងកូនស្រីនៅទឹកដីភូមិបល័យឯនោះចំណែកទៅដល់តាខាងកូនស្រីនេះវិញបាទទៅដល់តាខាងកូនស្រីខាងលោកឪពុកចឹងឪពុកបង្កើតគឺមានក្មួយមឿនណាហិនមឿនដែលត្រូវជាឪពុកបង្កើតរួមទាំងពីតាមានកងហិនទ្រីហើយនឹងយាយយាយធីកងធីយាយធីបាទព្រមទាំងចដូនពីតាមកកងទាំងអស់ខាងកងកងធីហ្នឹងមានកងអ៊ូយាមកកងអីទាំងអស់នេះណាដែលបានចែកឋានដល់កាន់លោកឪពុកបងប្អូនខាងយាយយាយធីនៅអត់ប្រយដៅទាំងអស់កូនចៅពុំបានសរសេររាប់អស់ទេហើយចំណេះផ្នែកខាងមួយធីវិញមានបាទនេះកងជួនកងលួនអីហើយបាទកងកំយាយកងកំយាយកឹមបាទអឺកងតឹងបាទអឺយាយហមបាទនឹងក៏កងទួដែរបាទកងឌីបាទកងសឹងសឹងព្រុយបាទបាទកហមនឹងកងទួកងលួនអីនោះបាទហើយនឹងកងស្រីបាទយាយតយបាទអបាសិតាសឹងស្រិនបាទអបាសក់ចិនបាទកងសឹងស្រុយបាទចាសឹងស្រុយយាយតយហ៎ហើយយាយតយកងសាហ្នឹងហើយកងភួងយាយភូបាទកងសេងបាទកងណាំអឺយាយវិនបាទយាយគុកកងពឹងយាយកាន់ហើយកងសានកងសានកងពឹងអឺហើយនឹងកងគង់យាយធំបាទកងឈុតយាយលៀងបាទកងអ៊ូយាយតុកបាទកងម៉ាក់យាយតាដូនតាសាច់តាលហិតទាំងអស់កូនចៅពុំបានស្រីរាប់អស់ណាហើយខាងនោះឪពុកមួយធីនោះបាទខាងកងតាំនោះផងណាបាទអត់បានសរសេររាប់អស់ទេវាសាច់តាលហិតចែកឋានដល់លោក